សូមអញ្ជើញបាទចាទស្សនិកជនព័ត៌មានជាតិជាដំបូងនេះគឺតកតងទៅនឹងសមាជិកព្រឹទ្ធសភាបារាំងគឺបានស្នើសុំកម្ពុជាឲ្យរក្សានៅតលយភាពនៃការថែរក្សានៅបេតិកភណ្ឌជាតិដូចជាអាគារចាស់ចាស់ទន្ទឹមទៅនឹងការសាងសង់អាគារថ្មីថ្មីទំនើបទំនើបក្នុងនោះដែរគឺនៅក្នុងចំនួនពិភាក្សាការងារជាមួយនឹងសម្ដេចតេជោលោកប្រធានព្រឹទ្ធសភាកម្ពុជានៅវិមានព្រឹទ្ធសភានាព្រឹកថ្ងៃទី17ខែឧសភាឆ្នាំ2024នេះឯកឧត្តមវ៉ាងសុងអេប្លឺសមាជិកព្រឹទ្ធសភាប្រចាំតំបន់សេនីស៊ីណេម៉ាន់និងជាប្រធានក្រុមមិត្តភាពបារាំងកម្ពុជាក៏បានស្នើសុំឲ្យកម្ពុជារក្សានៅតលយភាពនៃការថែរក្សានៅបេតិកភណ្ឌជាតិក៏ដូចជាការអាគារចាស់ចាស់ដែលត្រូវយកចិត្តទុកដាក់ថែរក្សាជាមួយនឹងការកសាងនៅអាគារថ្មីថ្មីទំនើបទំនើបហើយនៅក្នុងកិច្ចពិភាក្សានេះផងដែរឯកឧត្តមប្រធានប្រតិភូក៏បានសម្ដែងនៅក្តីរីករាយជាមួយនឹងកិច្ចសហប្រតិបត្តិការទៅលើវិស័យវប្បធម៌ជាមួយនឹងប្រទេសកម្ពុជាគឺមានការរីកលូតលាស់ខ្លាំងដោយសារតែភាគីបារាំងបានជួយថែទាំក៏ដូចជាជួសជុលទៅលើប្រាសាទបុរាណក៏ដូចជាការយកចិត្តទុកដាក់ប្រម៉ែប្រម៉ូយកវិញនៅរូបសំណាក់ផ្សេងៗដែលត្រូវឈ្មោះលួចលក់ទៅឲ្យក្រៅប្រទេសក៏ជាការរៀបចំនៅការតាំងពិព័រណ៍នៅបរទេសផងដែរដើម្បីផ្សព្វផ្សាយឲ្យកាន់តែទូលំទូលាយអំពីបេតិកភណ្ឌវប្បធម៌របស់ប្រទេសកម្ពុជាឯកឧត្តមក៏បានជម្រាបជូនសម្ដេចតេជោផងដែរថាឯកឧត្តមបានស្គាល់កម្ពុជាតាមរយៈការទស្សនកិច្ចនៅកម្ពុជាចំនួន10លើកហើយឯកឧត្តមក៏បានស្គាល់តំបន់ដែលមានបងប្អូនសហគមន៍ខ្មែរដែលរស់នៅប្រទេសបារាំងដូចនេះគឺឯកឧត្តមបានស្គាល់ក៏ដូចជាស្រឡាញ់ចូលចិត្តពីទំនៀមទម្លាប់របស់វប្បធម៌ខ្មែរដែលធ្វើឲ្យទំនាក់ទំនងរបស់ឯកឧត្តមនៅកម្ពុជានឹងគឺមានការរីកដុះដាលខ្ពស់តែម្ដងឯកឧត្តមក៏បានអរគុណចំពោះសម្ដេចតេជោប្រធានព្រឹទ្ធសភាដែលបានផ្ដួចផ្ដើមឲ្យក្រុមហ៊ុនបារាំងជាច្រើនចូលមកដាក់ទុនវិនិយោគនៅកម្ពុជាដោយឯកឧត្តមបានសង្កេតឃើញមានវត្តមានពាណិជ្ជករអ្នកវិនិយោគក៏ដូចជាសមាសហគមន៍សេដ្ឋកិច្ចរបស់បារាំងដែលបានចូលមកបោះទុនវិនិយោគនៅកម្ពុជានឹងរួមមានគឺធនាគារ Pred ក្រុមហ៊ុនក៏ដូចជាទេសចរក្រុមហ៊ុនទេសចរហើយក៏មានក្រុមហ៊ុនខ្លះនឹងគាត់ទទួលបន្ទុកសុខាភិបាលដូចជាសន្តាគារផងជាពិសេសនោះគឺការមកចូលរួមចំណែកធ្វើនៅស្ថានីយ៍ទឹកស្អាតបាក់ផែនផងដែរជាការឆ្លើយតបសម្ដេចតេជោហ៊ុនសែនក៏បានសម្ដែងការពេញចិត្តដោយបានផ្សារភ្ជាប់ទំនាក់ទំនងរវាងប្រទេសបារាំងហើយនិងកម្ពុជាហើយជាពិសេសនោះគឺការចូលរួមរបស់បារាំងនៅក្នុងការស្វែងរកនៅសុខសន្តិភាពនៅកម្ពុជាតាមរយៈការជ្រោមជ្រែងឲ្យមានជំនួបរវាងសម្ដេចនិងអតីតព្រះមហាក្សត្រសម្ដេចព្រះនរោត្តមសីហនុព្រះបរមរតនកោដ្ឋរហូតមានកិច្ចព្រមព្រៀងទីក្រុងប៉ារីសតាក់ទងទៅនឹងសំណើរបស់ភាគីបារាំងនៅក្នុងការថែរក្សានៅតលយភាបេតិកភណ្ឌវប្បធម៌សម្ដេចតេជោហ៊ុនសែនក៏បានជម្រាបជូនផងដែរថានៅក្នុងវិស័យវប្បធម៌កម្ពុជាគឺត្រូវតែមានការប្រើប្រាស់នៅភាសាបារាំងដែលសម្ដេចបានដាស់តឿនឲ្យបារាំងយកចិត្តទុកដាក់ឲ្យបង្កើតឡើងវិញនៅមជ្ឈមណ្ឌលភាសាបារាំងដែលពីមុនហ្នឹងគឺអ្នកនយោបាយគណៈបកបារាំងខ្លះបានបដិសេធដោយសារតែពេលហ្នឹងគេមិនទទួលស្គាល់រដ្ឋាភិបាលក្រុងភ្នំពេញទេក្នុងនោះដែរសម្ដេចតេជោក៏បានលើកឡើងថា
នៅតំបន់អាស៊ីអាគ្នេយ៍គឺប្រទេសហ្វ្រង់កូហ្វូនីមានដូចជាកម្ពុជាវៀតណាមឡាវថៃក៏ប៉ុន្តែកម្ពុជាគឺនៅមានអ្នកប្រើប្រាស់ភាសាបារាំងនឹងច្រើនជាងគេហើយក៏ពិតជាមានមោទនភាពណាស់នៅក្នុងនាមជារដ្ឋាភិបាលក្រោមការដឹកនាំរបស់សម្តេចថាបដីគឺមានអ្នកនិយាយបារាំងនឹងរហូតដល់ 37% ហើយតកតងទៅនឹងការជួយរបស់បារាំងផងដែរនៅក្នុងវិស័យបេតិកភណ្ឌសម្តេចក៏បានលើកឡើងថាបារាំងគឺពិតជាបានជួយច្រើនជាពិសេសនោះគឺការធ្វើជាសហប្រធានជាមួយនឹងជប៉ុននៅក្នុង ICC អង្គរដោយបានជួយជ្រោមជ្រែងរហូតដល់បានចុះបញ្ជីក្នុងបេតិកភណ្ឌប្រាសាទសម្បូរព្រៃគុកកាលពីពេលកន្លងទៅនេះហើយបើតកតងទៅនឹងការស្វែងរកនៅតុល្យភាពនៅក្នុងការរក្សានៅអាគារចាស់ចាស់ក៏ដូចជាកសាងនៅសំណង់ថ្មីថ្មីសម្តេចប្រធានព្រឹទ្ធសភាក៏បានជម្រាបជូនថាការរក្សានៅអាគារចាស់ចាស់ដែលជាបេតិកភណ្ឌសម្បត្តិបេតិកភណ្ឌនោះគឺផ្អែកទៅលើគុណភាពរបស់សំណង់ផងដែរពីព្រោះថាអាគារចាស់ចាស់ខ្លះនោះគឺមានសភាពទ្រុឌទ្រោមដែលយើងមិនអាចទុកហើយវាក៏អាចបង្កជាគ្រោះថ្នាក់ទៅដល់បងប្អូនប្រជាពលរដ្ឋដែរបើសិនជាយើងនៅតែឲ្យទុកនឹងចា៎សម្ដេចក៏បានបង្ហាញថាអាគារចាស់ដូចជាវិមានព្រឹទ្ធសភានេះជាដើមដែលជាកេរដំណែលរបស់ព្រះករុណាព្រះនរោត្តមសីហនុកាលពីព្រះអង្គនៅជាប្រមុខរដ្ឋនៅពេលនោះគឺការកសាងជាវិមានរដ្ឋរួមមានសំណង់អាគារចាស់ចាស់មួយចំនួនដែលសំណង់នឹងគឺនៅរឹងមាំគឺយើងអាចនៅរក្សាទុកបាននិងបានកសាងនៅសំណង់អាគារថ្មីថ្មីបន្ថែមរួមទាំងខិតខំថែរក្សានៅអាគារចាស់ចាស់នៅរាជធានីភ្នំពេញនៅតាមបណ្ដាខេត្តផងដែរហើយនៅការនៅចំនួននោះផងដែរសម្ដេចតេជោក៏បានថ្លែងអំណរគុណចំពោះការវិនិយោគទៅលើស្ថានីយ៍ទឹកស្អាតបាក់ខែងគឺមិនត្រឹមតែប្រើប្រាស់នៅរាជធានីភ្នំពេញទេគឺអាចបញ្ជូនទៅកាន់ជាក្រុងបានថែមទៀតផងចា៎អរគុណបងប្អូនឥឡូវយើងបញ្ចប់រឿងនេះតែប៉ុណ្ណឹងយើងចូលបន្តទៀតនេះបាទតកតងទៅនឹងក្រុមហ៊ុនផលិតកម្មកំសាន្តឈានមុខមួយនៅលើពិភពលោករបស់កូរ៉េកំពុងតែរកឱកាសពង្រីកការវិនិយោគនៅក្នុងប្រទេសកម្ពុជានាពេលបច្ចុប្បន្ននេះក្រុមហ៊ុនផលិតកម្មកំសាន្តឈានមុខមួយនៅលើពិភពលោករបស់កូរ៉េបាទកំពុងតែស្វែងរកឱកាសបាទពង្រីកការវិនិយោគនិងបដិបត្តិការអាជីវកម្មរបស់ខ្លួននៅក្នុងប្រទេសកម្ពុជានៅក្នុងជំនួបជាមួយនឹងសម្ដេចបវរធិបតីហ៊ុនម៉ាណែតនាយរដ្ឋមន្ត្រីកម្ពុជានៅព្រឹកថ្ងៃទី17បាទខែឧសភា2024នេះលោកសុងជីនបាទលោកប៉ាក់សុងជីនដែលជាតំណាងក្រុមហ៊ុន SM Entertainment បានបញ្ជាក់ថាក្រុមហ៊ុនរបស់លោកនឹងកំពុងតែស្វែងរកឱកាសបាទពង្រីកការវិនិយោគនិងបដិបត្តិការអាជីវកម្មរបស់ខ្លួននៅតាមបណ្ដាប្រទេសអាស៊ានបន្ថែមទៀតដែលរួមមានដូចជាកម្ពុជាជាដើមនោះសម្ដេចធិបតីលោកបានសម្ដែងនៅការរីករាយបាទចំពោះការចំណាប់អារម្មណ៍របស់ក្រុមហ៊ុននៅក្នុងការស្វែងរកឱកាសធ្វើអាជីវកម្មក៏ដូចជាការវិនិយោគលើវិស័យសិល្បៈកំសាន្តនៅក្នុងព្រះរាជាណាចក្រកម្ពុជាដែលសម្ដេចបានបញ្ជាក់ថាបច្ចុប្បន្ននេះខ្សែភាពយន្តកូរ៉េនិងតន្ត្រី K-pop កំពុងតែពេញនិយមនៅកម្ពុជាជាពិសេសគឺនៅក្នុងស្រទាប់យុវវ័យនាពេលបច្ចុប្បន្នសម្ដេចធិបតីបានបញ្ជាក់ថាការធ្វើអាជីវកម្មឬក៏ការរៀបចំព្រឹត្តិការណ៍ផ្សេងផ្សេងដោយជាការប្រគំតន្ត្រីជាដើមនេះគឺជាការរួមចំណែកនៅក្នុងការលើកកម្ពស់ការផ្លាស់ប្ដូរវប្បធម៌ក៏ដូចជាការតាក់ទាញទេសចរនៃប្រទេសទាំងពីរផងដែរសម្ដេចធិបតីបានលើកទឹកចិត្តឲ្យក្រុមហ៊ុនសហការបាទជាមួយនឹងស្ថានអយ្យកៈរាជទូតកម្ពុជាប្រចាំនៅសាធារណរដ្ឋកូរ៉េដើម្បីភ្ជាប់ទំនាក់ទំនងជាមួយនឹងក្រសួងវប្បធម៌និងវិចិត្រសិល្បៈក៏ដូចជាក្រសួងទេសចរកម្ពុជាដើម្បីសិក្សាអំពីឱកាសនិងសក្តានុពលវិនិយោគលើវិស័យនេះផងដែរសូមបញ្ជាក់ថានៅក្នុងឱកាសបំពេញទស្សនកិច្ចជាផ្លូវការនៅសាធារណរដ្ឋកូរ៉េកាលពីថ្ងៃទី15
រហូតដល់ថ្ងៃទី18ខែឧសភាសម្ដេចធិបតីហ៊ុនម៉ាណែតក៏មានជំនួបជាមួយនឹងក្រុមហ៊ុនវិនិយោគកូរ៉េជាច្រើននៅក្នុងគោលបំណងទាក់ទាញការវិនិយោគពីកូរ៉េមកកម្ពុជាឲ្យកាន់តែច្រើនបន្ថែមទៀតផងដែរបាទនេះតាក់ទងទៅនឹងក្រុមហ៊ុនផលិតកម្មកំសាន្តឈិនមុខមួយនៅលើពិភពលោករបស់ប្រទេសកូរ៉េកំពុងតែបាទស្វែងរកឱកាសពង្រីកការវិនិយោគនៅក្នុងប្រទេសកម្ពុជានាពេលបច្ចុប្បន្ននេះអរគុណច្រើនពុកម៉ែបងប្អូនជាទីគោរពនិងជាទីរាប់អាននៅលើយើងចេញពីរឿង